បាទជាបឋមសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនានៅ Channel Pre Top King ទាំងអស់គ្នាសម្រាប់ថ្ងៃនេះគឺជាថ្ងៃទី24នៃខែតុលាឆ្នាំ2025ហើយនេះក៏ជាវីដេអូទី2ដែលខ្ញុំនឹងលើកយកមកចែករំលែកចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងមកទល់នឹងពេលនេះអ៊ុយក្រែនចាប់ផ្ដើមមានទឹកមាត់លេបបន្តិចហើយពាក់ព័ន្ធជាមួយនឹងអូស្ត្រាលីបានបញ្ជូនរថក្រោះ M1A1 ចំនួន49គ្រឿងទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីពង្រឹងកម្លាំងពាសដែកបើទោះបីជារថក្រោះនេះប្រឈមនឹងហានិភ័យយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីយ៉ាងណាក៏ដោយបងប្អូនបើតាមប្រភពសារព័ត៌មានដែលគេបានចុះផ្សាយប្រទេសអូស្ត្រាលីបានបញ្ជូនរថក្រោះ M1A1 Abrams ចំនួន49គ្រឿងដែលចូលនិវត្តន៍របស់ខ្លួននឹងទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីធ្វើការកែប្រែនិងកែច្នៃដើម្បីដាក់ប្រើប្រាស់ជាផ្នែកមួយនៃកញ្ចប់ជំនួយយោធាដ៏សំខាន់ដែលមានតម្លៃរហូតដល់$245លានអូស្ត្រាលីប្រមាណជា$160លានអាមេរិកដើម្បីជួយពង្រឹងកម្លាំងពាសដែករបស់ទីក្រុងគៀវនៅក្នុងបរិបទសង្គ្រាមជាមួយរុស្ស៊ីកាន់តែខ្លាំងក្លាការបរិច្ចាគនេះត្រូវបានគេប្រកាសកាលពីខែតុលាឆ្នាំ2024ហើយការដឹកជញ្ជូនដំបូងបានចាប់ផ្ដើមនៅក្នុងខែកក្កដាឆ្នាំ2025បន្ទាប់មកក៏មានការពន្យាពេលរហូតដល់9ខែដោយសារតែការអនុម័តពីសហរដ្ឋអាមេរិកគឺមានភាពយឺតយ៉ាវរហូតមកដល់ពេលនេះអ៊ុយក្រែនគឺបានទទួលរថក្រោះណាបងប្អូនគឺភាគច្រើនមែនហើយកញ្ចប់ចុងក្រោយនឹងត្រូវដឹកជញ្ជូនក្នុងរយៈពេល3ខែខាងមុខរថក្រោះទាំងនេះជា model M1A1 AIM SA ដែលត្រូវបានកែប្រែសម្រាប់កងទ័ពអូស្ត្រាលីរួមមានប្រព័ន្ធទិដ្ឋភាពកម្ដៅគឺកាន់តែប្រសើរប្រព័ន្ធបញ្ជាការបាញ់កាំភ្លើង Digital និងឧបករណ៍ទំនាក់ទំនងទំនើបដើម្បីសម្របសម្រួលដល់ការដឹកជញ្ជូនរបស់អ៊ុយក្រែនម៉ាស៊ីនផ្ទុកឥន្ធនៈត្រូវបានកែប្រែដោយប្រើម៉ាស៊ីនយន្តហោះ JP8 ទៅជាម៉ាស៊ូតឌីសែលដែលជាប្រភេទឥន្ធនៈស្តង់ដាររបស់យានពាសដែកអ៊ុយក្រែនដែលប្រើប្រាស់ទោះបីជាមានការកែប្រែទាំងនេះក៏ដោយរថក្រោះ Abrams នៅតែប្រឈមនឹងការសង្ស័យអំពីលទ្ធភាពរស់រានមានជីវិតនៅលើសមរភូមិទំនើបជាពិសេសក្នុងសង្គ្រាមយន្តហោះគ្មានមនុស្សបើកនៅតំបន់ដុនបាសនិងផុករ៉ូដែលរុស្ស៊ីបានប្រើប្រាស់យន្តហោះ FPV តម្លៃថោកក្នុងការវាយប្រហារនៅរថក្រោះនេះដូច្នេះបងប្អូនយើងទៅលម្អិតពាក់ព័ន្ធជាមួយនឹងការកែប្រែនិងការដាក់ពង្រាយនៃរថក្រោះនេះដើម្បីប្រើប្រាស់ក្នុងសមរភូមិជាបន្ទាន់អ្នកបច្ចេកទេសអ៊ុយក្រែនកំពុងតែកែប្រែរថក្រោះទាំងនេះឲ្យคล้ายទៅជារថក្រោះដ៏ខ្លាំងក្លាបន្ថែមគ្រឿងសឹកប្រតិកម្មផ្ទុះ ERA ប្រភេទ Contact One សម័យសូវៀតបន្ទះពាសដែកខាងមុខនិងទ្រុងប្រឆាំងនឹងយន្តហោះគ្មានមនុស្សបើកនៅលើដំបូលនិងផ្នែកម៉ាស៊ីនការកែប្រែទាំងនេះត្រូវបានគេឃើញនៅក្នុងវីដេអូពីកងពលតូចមេកានិកលេខ47 Magura ដែលជាអង្គភាពដំបូងដែលប្រតិបត្តិការរថក្រោះ Abrams របស់អ៊ុយក្រែនឥឡូវនេះរថក្រោះអូស្ត្រាលីទាំងនេះត្រូវបានដាក់ពង្រាយទៅកាន់កងវិរៈសេនាធំវីលុកលេខ425 Scala នៅតំបន់ខាងកើតប្រទេសអ៊ុយក្រែនដែលជាចំណុចសំខាន់សម្រាប់កងកម្លាំងអ៊ុយក្រែនក្នុងការទប់ទល់នឹងការវាយលុករបស់រុស្ស៊ីដែលមានកម្លាំងរហូតដល់ 10,000 នាក់កង Scala កំពុងបញ្ចប់ការហ្វឹកហាត់ហើយតាមការរាយការណ៍រថក្រោះទាំងនេះនឹងចូលប្រយុទ្ធនាពេលខាងមុខឆាប់ៗនេះបញ្ចប់ជំនួយនេះរួមបញ្ចូលគ្រឿងបន្លាស់ឧបករណ៍គ្រប់គ្រងនិងការហ្វឹកហាត់បន្ថែមពីអូស្ត្រាលីដែលជួយសម្រួលដល់ការប្រើប្រាស់យោធាអ៊ុយក្រែនបានចាត់ទុករថក្រោះទាំងនេះថាខុសគ្នាតែបន្តិចបន្តួចជាមួយនឹងយានយន្តមូលដ្ឋានប៉ុន្តែវាផ្ដល់កម្លាំងភ្លើងនិងចលនាលឿនជាងមុនការជួយជំនួយនេះក៏មានការខកចិត្តពីសហរដ្ឋអាមេរិកដែរព្រោះវាមានបញ្ហាប្រឈមបើទោះបីជាការបរិច្ចាគនេះជាសញ្ញាគាំទ្រពីលោកខាងលិចក៏ដោយមន្ត្រីអាមេរិកបានសម្ដែងការខកចិត្តជាឯកជនដោយប្រមានថារថក្រោះ Abrams ស្មុគស្មាញនិងពិបាកទ្រទ្រង់និងងាយរងគ្រោះចំពោះយន្តហោះ FPV មន្ត្រីអាមេរិកម្នាក់បាននិយាយថាយើងប្រមានអូស្ត្រាលីថាការបញ្ជូនរថក្រោះទាំងនោះនឹងមានភាពស្មុគស្មាញ
ហើយនៅពេលដែលពួកវាទៅដល់សមរភូមិអ៊ុយក្រែននឹងរកឃើញថាពិបាកក្នុងការរក្សាទុកមន្ត្រីការពារជាតិអូស្ត្រាលីម្នាក់ក៏បានសង្ស័យថាយើងចាប់ផ្ដើមសង្ស័យថាអ៊ុយក្រែនពិតជាចង់បាននៅរថក្រោះទាំងនេះដំបូលរថក្រោះគឺជាចំណុចខ្សោយបំផុតហើយនេះជាសង្គ្រាមដែលងាយស្រួលក្នុងការវាយប្រហាររបស់រុស្ស៊ីដែលងាយនឹងមើលឃើញនៅរថក្រោះនេះការពន្យាពេលដំបូងកើតឡើងដោយសារការផ្អាកជំនួយយោធាពីសហរដ្ឋអាមេរិកក្រោមរដ្ឋាភិបាលអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំនៅដើមឆ្នាំ2025ដែលប៉ះពាល់ដល់ការអនុម័តក្នុងការនាំចេញរថក្រោះទាំងនេះទោះជាយ៉ាងណារដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីលោក Richard Marles បានបញ្ជាក់ថាយើងបានធ្វើការយ៉ាងជិតស្និទ្ធជាមួយអ៊ុយក្រែននិងសហរដ្ឋអាមេរិកដើម្បីការដឹកជញ្ជូននេះឲ្យកើតឡើងកាន់តែលឿនរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មការពារជាតិលោក Pat Conroy ក៏បានកត់សម្គាល់ថាអូស្ត្រាលីឈរស្មើជាមួយអ៊ុយក្រែនរថក្រោះទាំងនេះនឹងផ្ដល់កម្លាំងនិងភ្លើងទៅដល់ចលនាកាន់តែច្រើននិងបំពេញតាមសំណើដោយផ្ទាល់ពីរដ្ឋាភិបាលអ៊ុយក្រែននៅលើសមរភូមិរថក្រោះអាប់រ៉ាមរបស់អាមេរិកដែលបានបញ្ជូនកាលពីមុនចំនួន31គ្រឿងគឺបានបាត់បង់យ៉ាងហោចណាស់22គ្រឿងដោយសារការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកប៉ុន្តែមានរបាយការណ៍ថាក្រុមអ្នកដែលបើករថក្រោះទាំងនោះគឺរួចផុតពីគ្រោះថ្នាក់និងរស់រានមានជីវិតហើយការវាយតម្លៃពីសមរភូមិនៅផុករ៉ូបង្ហាញថារថក្រោះទាំងនេះនៅតែមានតួនាទីក្នុងការការពារចំណុចយុទ្ធសាស្ត្របើទោះបីជាត្រូវការការពារបន្ថែមយ៉ាងណាក៏ដោយសារៈសំខាន់នៃយុទ្ធសាស្ត្រក្នុងការបញ្ជូនរថក្រោះទាំងនេះទៅអ៊ុយក្រែនការបរិច្ចាគទាំងនេះមិនត្រឹមតែជាការជំរុញទៅដល់កម្លាំងអ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាបទពិសោធន៍សម្រាប់ប្រទេសលោកខាងលិចក្នុងការវាយតម្លៃយានយន្តទំនើបនៅក្នុងសេណារីយ៉ូប្រយុទ្ធយន្តហោះគ្មានមនុស្សបើកជាមួយនឹងរថក្រោះបើរុស្ស៊ីបន្តសកម្មភាពឈ្លានពាននៅអឺរ៉ុបការកែប្រែទាំងនេះអាចជួយទៅដល់ផ្ដល់មេរៀនសម្រាប់កងទ័ពផ្សេងៗក្រៅពីប្រទេសអ៊ុយក្រែនអូស្ត្រាលីកំពុងជំនួសរថក្រោះចាស់ៗទាំងនេះដោយ model M1A2 ថ្មីចំនួន75គ្រឿងដែលមានសមត្ថភាពខ្ពស់បំផុតហើយការផ្ដល់ជំនួយនេះបានបញ្ជាក់ពីការបដិញ្ញាចិត្តមិនផ្លាស់ប្ដូររបស់អូស្ត្រាលីក្នុងការការពារសណ្ដាប់ធ្នាប់ផ្នែកផ្អែកទៅលើច្បាប់សកលខណៈដែលការវាយប្រហាររបស់រុស្ស៊ីនៅតែបន្តនៅក្នុងតំបន់ភាគខាងកើតរបស់ប្រទេសអ៊ុយក្រែនអ្នកជំនាញយោធាបានសង្កត់ធ្ងន់ថាបើទោះបីជាមានហានិភ័យយ៉ាងណាក៏ដោយក៏ការចូលរួមនៃការផ្ដល់រថក្រោះទាំងនេះនឹងជួយទៅដល់អ៊ុយក្រែនក្នុងការរក្សាការលេចធ្លោគឺកាន់តែយូរជាងមុនបងប្អូននេះជាអត្ថបទពាក់ព័ន្ធជាមួយនឹងអូស្ត្រាលីគឺបានផ្ដល់រថក្រោះM1A1 Abrams ចំនួន49គ្រឿងទៅកាន់អ៊ុយក្រែនដូច្នេះហើយមកទល់នឹងពេលនេះអ៊ុយក្រែនមានទឹកមាត់លេបបន្តិចហើយពាក់ព័ន្ធជាមួយនឹងកញ្ចប់មួយនេះគឺរៀងច្រើនដែរបងប្អូនតម្លៃរហូតដល់460លានដុល្លារសហរដ្ឋអាមេរិកដើម្បីជួយពង្រឹងទៅដល់កម្លាំងរថពាសដែកហើយរថក្រោះទាំងនេះមិនត្រឹមតែយកទៅទេបងប្អូនគឺធ្វើការកែប្រែដោយសារតែរថក្រោះទាំងនេះគឺចូលនិវត្តន៍ហើយសម្រាប់ប្រទេសអូស្ត្រាលីប៉ុន្តែជារបស់សេសសល់ចាស់មែនគេបានធ្វើការកែប្រែនិងអាប់ដេតនៅគ្រឿងមួយចំនួនដើម្បីបញ្ជូនទៅអ៊ុយក្រែនហើយក៏វាទំនើបមួយយ៉ាងដែរបងប្អូនប៉ុន្តែហានិភ័យបំផុតពាក់ព័ន្ធជាមួយនឹងរថក្រោះនេះគឺវាងាយនឹងមើលឃើញជាមួយនឹងយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីដែលងាយនឹងរងការវាយប្រហារប៉ុន្តែมันជាអ្វីទេបងប្អូនវាអាចការពារបានព្រោះរុស្ស៊ីគេដឹងដែរបើគេទៅវាយដោយប្រើយន្តហោះដែលមានតម្លៃថ្លៃវាយជាមួយរថក្រោះនេះគឺគេខាតដូច្នេះគេយកយន្តហោះចម្បាំងដែលមានតម្លៃថោករបស់គេហ្នឹងមកវាយប្រហារនៅលើរថក្រោះនេះដូច្នេះ32គ្រឿងរបស់សហរដ្ឋអាមេរិកធ្លាប់បានបញ្ជូនទៅមាន22គ្រឿងត្រូវបានរងការខូចខាតប៉ុន្តែមនុស្សដែលនៅក្នុងរថក្រោះនោះបងប្អូនគឺមានជីវិតរស់រានមានជីវិតมันមានបញ្ហាទេនេះជាយុទ្ធសាស្ត្រមួយការផ្ដល់ឲ្យទៅអ៊ុយក្រែនបងប្អូនដូចមេរៀនសម្រាប់ប្រទេសដទៃចឹងដូច្នេះជាការសាកល្បងរបស់ប្រទេសអូស្ត្រាលីដែលបានបញ្ជូន M1A1 ទៅអ៊ុយក្រែនដើម្បីធ្វើការសិក្សាប្រសិនបើវាយគ្នាជាមួយនឹងរុស្ស៊ីការប្រើប្រាស់រថក្រោះមួយនេះមានកម្លាំងខ្លាំងឬក៏អាចរក្សាអាយុជីវិតរបស់បុគ្គលិកដែលបើករថក្រោះនេះឬក៏ទាហានដែលបើករថក្រោះនេះគឺមានន័យថាគេចាប់ផ្ដើម upgrade ឬអនុវត្តកិច្ចរបស់គេធន់អញ្ចឹងទៅអាចបញ្ជូនមេរៀននេះទៅដល់ប្រទេសលោកខាងលិចឲ្យបានដឹង
ដូច្នេះបងប្អូនសម្រាប់អត្ថបទនេះក៏ឈានដល់ទីបញ្ចប់ដែរដូច្នេះក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ដូច្នេះប្រសិនបើបងប្អូនពេញចិត្តកុំភ្លេចជួយចុច like ចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបានបន្តទៀតហើយក៏សូមអភ័យទោសកំហុសខុសឆ្គងពាក្យសម្ដីឬក៏កាយវិការត្រង់ណាមិនសមរម្យពាក្យចុងជួនដែលខ្ញុំនិយាយទៅមិនចំឬក៏ខុសទោសសូមបងប្អូនខន្តីអភ័យទោសបងប្អូនសម្រាប់អត្ថបទក្នុងថ្ងៃនេះក៏ឈានដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទ Free Talking ក៏សូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត